ជាប្រវត្តិចៅសិប្បកម្មផលិតទឹកត្រីមួយកន្លែងនៅក្នុងស្រុកអង្គរបរិយកំពុងបំពុលបរិស្ថានពលរដ្ឋជាច្រើនទួសាររស់នៅក្នុងភូមិកំពង់លួងឃុំស្រុកអង្គរបរិយខេត្តតាកែវកាលពីពេលថ្មីៗនេះបានធ្វើការចោទប្រកាន់នៅសិប្បកម្មផលិតទឹកត្រីមួយកន្លែងស្ថិតនៅក្នុងភូមិនេះថាបាននឹងកំពុងតែធ្វើឲ្យប៉ះពាល់បរិស្ថានយ៉ាងធ្ងន់ធ្ងរតាមសេចក្តីរាយការណ៍ដឹងថាម្ចាស់សិប្បកម្មផលិតទឹកត្រីដែលមានឈ្មោះថាវ៉ាន់សម្បត្តិនោះមិនដែលខ្វល់ពីសេចក្តីសុខទុក្ខរបស់អ្នកភូមិឡើយបើទោះបីជាមានការស្នើសុំជាញយដងឲ្យកាត់បន្ថយក្លិនស្អុយឆ្អាបនិងសម្លេងរំខានក្តីលើពីនេះក្រុមប្រជាពលរដ្ឋក៏បានដឹងដែរថាការផលិតទឹកត្រីនោះពុំមានអនាម័យឡើយដែលនឹងអាចធ្វើឲ្យប៉ះពាល់ដល់សុខភាពរបស់អ្នកបរិភោគបាទជាមួយគ្នាពួកគាត់ក៏បានទទូចសូមឲ្យអាជ្ញាធរនិងស្ថាប័នពាក់ព័ន្ធរួមជាមួយនឹងជួយចាត់វិធានការអន្តរាគមន៍ជាបន្ទាន់ជួយករណីនេះលោកដឹមកំសាន្តអភិបាលស្រុកអង្គរបរិយបានដឹងថាលោកអត់ទាន់ទទួលបានព័ត៌មាននេះនៅឡើយទេតែបើមានប្រតិកម្មពីប្រជាពលរដ្ឋមែនលោកនឹងធ្វើការដោះស្រាយជូនតាមសំណូមពរចំណែកលោកកេតប្រុងប្រធានមន្ទីរឧស្សាហកម្មនិងសិប្បកម្មខេត្តតាកែវក៏បានដឹងដែរថាកាលពីពេលកន្លងទៅលោកធ្លាប់បានឲ្យកម្លាំងរបស់លោកចុះទៅត្រួតពិនិត្យរោងសិប្បកម្មមួយនេះដែរហើយក៏បានរកឃើញថាពិតជាមានផលប៉ះពាល់ដោយប្រជាពលរដ្ឋលើកឡើងមែនហើយម្ចាស់សិប្បកម្មខាងលើក៏បានទទួលស្គាល់និងបានសុំពន្យារពេលរកទីតាំងថ្មីតែរហូតមកដល់ពេលនេះរោងសិប្បកម្មនោះនៅតែបន្តឈរជើងនៅទីតាំងចាស់ដដែលបាទរឿងទឹកត្រីហ្នឹងយើងហូបវាមិនអីទេប៉ុន្តែការផលិតហ្នឹងវាធ្វើឲ្យចាស់ក្លិនចាស្អុយឆ្អែតអាបជាពិសេសអ្នកនៅជុំវិញហ្នឹងវាធ្វើឲ្យការដកដង្ហើមការរស់នៅវាមានបរិយាកាសល្អតើអត់មានបរិយាកាសល្អគេថាអត់មានបរិស្ថានល្អចាបាទយើងដង្ហើមដកទៅវាស្រួលខ្លួនក៏សប្បាយចិត្តមើលមុខគ្នាក៏ស្រស់ស្រាយចាក្លិនក៏ធ្វើឲ្យយើងឈឺបានដែរដូចយើងខ្ញុំរាល់ថ្ងៃអញ្ចឹងជិះម៉ូតូតាមផ្លូវអញ្ចឹងពេលខ្លះក្លិនសាំងឡានម៉ូតូទៅពេលខ្លះដល់ពេលហិតខ្លាំងពេកទៅដល់ទៀតដេកឈឺអានេះក៏វាមិនមែនថាបន្ទោសទៅលើអ្នករស់ស៊ីមួយសុទ្ធដែរចាវាអាចនឹងគួរតែថាគួរតែបន្ទោសណាគួរតែបន្ទោសខាងឧស្សាហកម្មនិងសិប្បកម្មដែរមុនយើងចេញច្បាប់ឲ្យគេការកសាងផលិតអញ្ចឹងអញ្ចឹងរបៀបធុនហ្នឹងណាចាយើងគួរតែសិក្សាអំពីទីតាំងទីកន្លែងផុសប៉ះពាល់នឹងការប្រហូរទឹកស្អុយឆ្អាបចេញតើវាហើយខ្លាំងទៅដល់ណាខ្លះបរិវេណហ្នឹងចាបាទយើងបានយើងអនុញ្ញាតឲ្យគេបានបើមិនទីមិនប៉ះពាល់ដល់អ្នកភូមិណាអីទេយើងគួរតែអនុញ្ញាតគាត់ទៅអាហ្នឹងយើងសិក្សាអញ្ចឹងកុំឲ្យហើយដល់ពេលអាតាមតំណើយកអាលុយថ្លៃហ្នឹងហើយស្រាប់តែដល់ពេល3ឆ្នាំក្រោយមិនស្អុយឆ្អាបដល់តោះបាទពេញគេចេញទៀតអានឹងក៏ជាបញ្ហាដែរអានេះខ្ញុំលើកឡើងមិនមែនថាខាងគាត់ខុសត្រូវទេគាត់និយាយថាសុំសំណូមពរដល់មន្ត្រីជំនាញចា៎បាទក្នុងករណីដែលមានប្រព័ន្ធដល់អាក្លិនឆ្អាបហ្នឹងយើងគួរតែសិក្សាមើលបន្តិចបាទកុំឲ្យប្លង់គាត់កុំឲ្យដីគាត់កុំឲ្យគាត់អនុញ្ញាតគាត់អាហ្នឹងមកយើងតាបាទចា៎គឺជារឿងដែលល្អហើយដែលគាត់ឲ្យគាត់មានការចុះត្រួតពិនិត្យផងដែរបើក្រោយពីការចេញបាទចេញអញ្ញាបានចេញ license ឲ្យគាត់ធ្វើហើយយើងត្រូវមានតា6ខែធ្វើម្ដងមើលតាមិនទៀតគាត់បង្ហូរទឹកធំទៅអត់បើគេធ្វើតាមរយៈបរិយាកាសតាមជំនាញធំត្រូវគេមុនបង្ហូរទឹកស្អុយនឹងចេញគេឆ្លងកាត់អាទឹកមួយទៅទឹកមួយវគ្គទៅមួយវគ្គរហូតដល់ទឹកស្អាតចេញមកចូលលូតែម្ដងចា៎បាទ